មិញហ្នឹងគឺលាន់ដូចផ្ទះហ្នឹងមិញឥឡូវស្ងាត់ស្ងាត់ជ្រាបអ្នកខ្លះហៅហឹងលកជាអ្នកខ្លះអ្នកខ្លះហៅលេងមាត់លេងកហើយ មកទៅចិត្តពីរណា ចាយើងនាំគ្នាមកប្រកបគ្នានៅដងមើលមើលកាមេរ៉ាផងមើលកាមេរ៉ា អ្នកខ្លះដើរផ្សារតូចជប់មាត់តូចឡងទៅជប់មាត់ញ៉ាំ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 ថប់ទៅ មើលមកទៅមើលតាមលើចេញណា បន្លាយគេឲ្យយើងប៉ុណ្ណាប្រហុក បើហុកពីច្រើនដាក់តែមុខខនេះ បើឲ្យគាត់ហូបមាន់ទេ ថ្ងៃមុនទិញជីគោ2គីឡូតែសុំមានលេងដាក់តែប្រែខ្ញុំមួយចាន មកពីខេគ្រូណែលើករូបទៅតែប្រែ បាទ។